ម្ដងទៀតគឺថាថ្ងៃសៅរ៍ទី18ខែកក្កដានៅពីម៉ោង7ឬ midnight នៅសានីដាបាទគឺថាការឲ្យធ្វើ fundraiser បាទចង់សូមចង់បញ្ជាក់ថាលោកវាសនានួនគាត់ឈរជាបេក្ខជននៅទីប្រឹក្សាសាលាក្រុងម្ដងទៀតហើយក្នុងខែ11របស់ឆ្នាំនេះហើយលោកធ្លាប់ជួបធ្លាប់ឆ្នាំជាទីប្រឹក្សាម្ដងហើយលោកខ្ញុំអស់លោកលោកស្រីខ្មែរយើងនៅសហគមន៍ទីក្រុង Lowell ទាំងមូលបានស្គាល់គាត់ហើយលោកខ្ញុំ complete ចូលបាទចូលរួមក្នុងកម្មវិធី fundraising ដើម្បីឧបត្ថម្ភគាត់ជាពិសេសបេក្ខជនខ្មែរយើងដែលធ្លាប់ជាការពិសោធន៍បាទមានការពិសោធន៍ធ្វើការនៅសាលាក្រុងនៅទីក្រុង Lowell នេះបាទលោកខ្ញុំហើយបាទសូមបន្តទៅទៀតបងផាដានឹងរៀបកំណាបហើយដែលគាត់នឹងយកមកជាមួយគ្នាតើបងថ្ងៃនេះមានវាសួរបាទសួរបងខាងជួបគ្នាយូរហើយថ្ងៃនេះបងមានកំណាបអីតើចាខ្ញុំមានកំណាបមួយអត្ថបទគឺថាមានចំណងជើងថាត្រីភិបជាចៅរុក្ខាមានន័យថាម៉េចទៅត្រីភិបជាចៅរុក្ខាស្គាល់ឈ្មោះត្រីភិបនឹងទេត្រីភិបជាឈ្មោះជនណាម្នាក់ឬក៏ឈ្មោះខ្មែរម្នាក់ជាមានឋានៈជាអង្គញាអូបាទអង្គញាត្រីភិបបាទត្រីភិបដែរនេះបាទអញ្ចឹងហ៎ហើយបងមកយកកំណាប់នោះមកបងស្រ័យបាទតែកំណាប់នឹងតាក់ទងយ៉ាងម៉េចបានជាបងជ្រើសរើសយកកំណាប់នឹងតែម្ដងចាគឺអ្នកនិពន្ធនឹងគឺថាបានទៅសេថាតែមុខងាររបស់គាត់ណាណាគាត់ដាំដើមឈើតែម្ដើមក៏កាប់រាប់រយដើមបាទដើម្បីយកទៅវិញដាក់កប៉ាល់ខ្លួនគាត់បាទបាទដាក់ដូចនៅតែគ្រូសុភាទៅនិយាយពីរឿងបាទបាទកាប់ព្រៃណាធម្មជាតិកាប់ព្រៃនៅស្រុកខ្មែរឡើងចិត្តអស់ណាណាដូច្នេះមុខងាររបស់ត្រីភិបហ្នឹងគឺថាគាត់កាប់ចិត្តអស់ហើយគាត់កាប់ចិត្តអស់ហើយចាដូច្នេះហើយចូលទៅកប៉ាល់ខ្លួនឯងមិនមែនចូលរត់ទេមិនចូលរត់ទេចាតើខ្ញុំស្គាល់ថាគាត់មានសិទ្ធិមែនទេកាប់ធ្វើអីមកសេរីជាងឯងវិញលោកស្ទីវ៉ិនមានចំណងយ៉ាងយល់ថាវាបញ្ហាតាក់ទិនវាបញ្ហាអង្គញានេះដែលខ្ញុំធ្លាប់ដឹងរវាងពីដើមគឺថាអង្គញាស្រុកខ្មែរយើងពីដើមមិនច្រើនប៉ុន្មានទេតែព្រោះជាប្រហែលជាខ្ទង់20 30លក្ខអីកាលជាមុនបានយ៉ាងច្រើនឥឡូវនេះគឺគិតពី100ឡើងទៅហើយអង្គញាច្រើនមកបាន100ណាដូចគេឲ្យបើឲ្យអង្គញាពាក្យថាអង្គញាបើយើងគិតតាមកត្តន័យគឺអ្នកដែលមានកដំកតិជាតិខ្ពង់ខ្ពស់ស្រឡាញ់ជាតិចង់ឲ្យប្រទេសជាតិរុងរឿងបាទតែបើសិនជាអង្គញាដែលធ្វើអ្វីដើម្បីខុសប្រយោជន៍ជាតិខុសប្រយោជន៍ប្រជាពលរដ្ឋអានឹងមិនដឹងថាអង្គញាអីដែរទេបាទគាត់អង្គញាដឹងអង្គញាមិនមែន100ទេណាមិនមែន100ឬគឺថាជិត1000ណាមានតែ8 700ណាឥឡូវនេះអង្គញាតែសឡប់គឺថាគឺមិនដែរឃើញឲ្យផ្កាយគឺមិនចេះតិចទៀតផ្កាយមេឃផ្កាយពេញភ្លឺខ្ញុំចង់ឲ្យផ្កាយហ្នឹងឡើងទៅពាក់ទៅដល់លោកខែវិញអញ្ចឹងបងសូមអញ្ជើញរីមួយតែមិនសោកស្ដាយទៀតអស់លោកស្រីរងចាំស្ដាប់កំណាបនាងខ្ញុំដែលមានចំណងជើងថាត្រីភិបជាចៅរុក្ខាហើយនិពន្ធដោយលោកថាច់គង់វិជាហើយដែលលោកបានតែងជាបទពុជងលីលាម្ដងនេះចាត្រីភិមជាចៅរុក្ខាឈរយ៉ាងសង្ហាកាន់កូនឈើស្រុកជាអ្នកងាមានទ្រព្យដល់ស្ដុករស់រានបានសុខនៅកម្ពុជាត្រីភិមចេះមន្តវិជ្ជាបណ្ដាញពួកមារនិងអង្គសត្វមរឹកអារិយអ្នកតាគួរក្រឹករត់ចេញពន្លឹកពីព្រៃព្រឹកសាខ្លាំងដល់ឡើងជាអង្គញាអាស្រ័យរុក្ខាបានផ្ដល់បារមីបាំងឈើស្រុកកាប់ឈើព្រៃក៏តែងលោកនៃខាងឆ្នៃប្រដិតរកស៊ីជាមួយបណ្ឌិតមករបបិញកាប់ឈើស្រុកខ្មែរលោកអចិន្ត្រជានិច្ចហោហែរាល់ឆ្នាំរាល់ខែមិនសំរាំងសំត្រីភីមានចិត្តសប្បុរសកាប់ឈើឲ្យអង្គទុកឲ្យខ្មែរនៅបំដាញ់ពោះនឹងមរតីរត់ចូលព្រៃជ្រៅអាចចិត្តខំគេគាត់មិនតែនៅទំនេរតាំងពីបំពេដល់សប្ដថ្ងៃនេះគាត់ប្រឹងបោយៀនជំនីហើយខំត្រែរីងរកព្រៃឈើល្អមានព្រៃអរ៉ែងបបមានឈើខ្មៅសល្អគ្រប់ជុំពូក
ងបងអង្គការត្រីភិកបាទបាត់ប្រជុំនេះវាគឺត្រូវមែនតើអាការបកស្រាយនឹងតន័យខ្ពស់មែនតើហើយគាត់ចាប់ផ្ដើមធ្វើអង្គការតាំងពីឆ្នាំណាបងខ្ញុំអត់ដឹងប្រវត្តិគាត់ដែរអញ្ចឹងពួកមើលទៅគាត់មានលុយរាប់រយលានណាគឺថាកម្រខ្មែរយើងពីដើមមកមិនដែលមានលុយជាលុយដុល្លាររាប់រយលានដូចខ្មែរយើងសម័យឥឡូវនេះខ្ញុំថានឹងធ្វើរបៀបហ្នឹងគេដាក់មានម្លងហ្នឹងគឺថាក្នុងរយៈពេលប ាន30ឆ្នាំជាងហ្នឹងហើយខ្ញុំអីយើងចាញ់ពីជំនាន់រពតមកគឺថាម្នាក់គឺលុយរាប់រយលានប៉ុន្តែលុយរាប់រយលានក៏ច្រើនអ្នកក្រលហានតែថាគ្មានអីនៅក៏ច្រើនទៀតគឺថាយើងមិនអាចនិយាយបានហើយតែអ្នកកាប់ឈើព្រៃហ្នឹងមិនដែរបងចាមើលបងមកខ្ញុំអស់មកខ្ញុំហើយអត់ទាន់អស់មកណាបងយើងអាចធ្វើសិក្សាផ្សេងទៀតបានតែអីដល់ពេលណាគេនេះយើងអាចនឹងបន្តទៅទៀតចាចឹងបាទចឹងបាទសិនជាបងអស់ហាពាក្យអ្វីនឹងនិយាយតាក់ទងនឹងកំឡាប់នេះហើយខ្ញុំសូមអរគុណបាទហើយនឹងសូមអរលោកលោកស្រីប្រិយមិត្តរងចាំបន្តនឹងការសម្ភាសនៅអ្នកតំណាងខាងគឺលោកលូវីហាស្កលដែលជាមេធាវីនៅទីក្រុងឡូវែលនឹងមួយនឹងការសម្ភាសបន្តទៅទៀតចំពោះលោកដែលតំណាងមកខាងគណៈបកសង្គ្រោះជាតិជាបន្តទៀតបាទសូមសម្រាប់កម្មវិធីយើងខ្ញុំសូមសម្រាប់មួយផ្លែសម្រាប់អាមេរិកាំងសូមថ្លែងអំណរគុណដល់អស់លោកលោកស្រីនិងទូរទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាកម្មវិធីយើងខ្ញុំជារៀងរាល់ថ្ងៃច័ន្ទជាពិសេសយើងក៏សូមថ្លែងអំណរគុណដល់ Law Office of Louis Haskell ដែលបានគាំទ្រទូរទស្សន៍យើងជាយូរអង្វែងហើយសម្រាប់កិច្ចការទូទៅនិងព័ត៌មានបន្ថែមសូមតាក់ទងបើក website www.vocatv2010.blogspot.com ឬទូរស័ព្ទលេខ978899669 ឬ9787726190សូមអរគុណជាអណេកកបកា3នៅកម្មវិធីទី2គឺលោកអ៊ុនសុខុមជាសមាជិកនៃគណៈកនៅបកសង្គ្រោះជាតិរដ្ឋ Massachusetts និងអ្នកនាងអានីវ៉ាន់ជាសមាជិកសកម្មនៅក្នុងសង្គ្រោះជាតិដែរគាត់គេទាំងពីរនឹងមកបកស្រាយអំពីរឿងបញ្ហាផ្សេងៗអំពីអី
គណៈបក្សសង្គ្រោះជាតិយើងនៅរដ្ឋ Massachusetts វាសួរលោកសុខអឿនសុខបាទខ្ញុំសួរជំរាបសួរបាទបាទខ្ញុំសួរបាទដូច្នេះក្នុងនាមយើងដែលជាអ្នកផ្សព្វផ្សាយនៅព័ត៌មាននៅក្នុងវិស័យនេះយើងស្វាគមន៍លោកអ៊ុនលោកអ៊ុនសុខុមដែលជាសមាជិកនៃគណៈបក្សសង្គ្រោះជាតិហើយលោកក៏ធ្លាប់ជាអ្នកប្រធានកសែតនៅគេហៅថាកសែតប្រយុទ្ធនៅស្រុកខ្មែរពីដើមនោះបាទឥឡូវនេះលោកឡើងមកក្នុងវេទិកាទូទាស់នេះខ្ញុំសូមសួរលោកថាតើលោកបានចូលជាសមាជិកនៃគណៈបក្សសង្គ្រោះជាតិនេះយូរហើយប្រមាណឆ្នាំហើយហើយក្នុងគោលដងមកអធិប្បាយនៅសម្រាប់ប្រជាជនយើងនៅរាជធានីនេះហើយមានគោលដងអ្វីដែរបាទបាទខ្ញុំសូមជម្រាបសួរអស់លោកលោកស្រីទស្សនិកជនព្រះថេរាធនុថេរៈគ្រប់ព្រះអង្គដែលបានទស្សនាទូទាស់ខ្មែរអាមេរិកាំងនៅពេលនេះខ្ញុំបាទឈ្មោះអ៊ុនសុខុមដែលជាសមាជិកមួយរូបដែលគ្រប់គ្រងអ្នកប្រជាធិបតេយ្យតាំងពីឆ្នាំ1996មកខ្ញុំសូមអធិប្បាយគ្រោះទោះនៅអំពីជីវប្រវត្តិរបស់ខ្ញុំបន្តិចតែដោយសារកម្មវិធីវាខ្លីខ្ញុំសូមសង្ខេបបាទដូច្នេះនៅពេលដែលខ្ញុំចូលរួមដំបូងគឺខ្ញុំជាសមាជិកបង្កើតនៅគណៈបកជាតិខ្មែរដែលជាស្ថាបនិកបន្ទាប់មកទៀតខ្ញុំជាគណៈកម្មការនយោបាយនិងជាស្ថាបនិកបង្កើតគណៈបកសំរងស៊ីដោយសារនយោបាយយើងវាបត់បែនច្រើនហើយដោយសារការបំបែកបំបាក់ដោយសារការដែលញុះញង់ពីស្ថានភាពនយោបាយពីគណៈបកដតីតែងតែធ្វើឲ្យគណៈបកប្រជាធិបតេយ្យមួយនេះមានការបែកបាក់ជារឿយរឿយដូច្នេះហើយមកដល់សប្តាហ៍ថ្ងៃយើងបានបង្កើតចូលរួមគ្នាពីគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សបានបង្កើតឡើងនៅគណៈបកសង្គ្រោះជាតិដូច្នេះឡើងនៅក្នុងពេលនេះខ្ញុំសូមមកបកស្រាយនៅពេលដែលយើងកំពុងតែមានស្ថានភាពមួយជាវប្បធម៌សន្តិនិរបស់លោកប្រធានសំរងស៊ីដែលលោកកំពុងតែមានការបង្កើតវប្បធម៌សន្តិនិររវាងគណៈបកទាំងពីរដូច្នេះហើយនៅពេលនេះខ្ញុំសូមជម្រាបថាការធ្វើចូលរួមគណៈបកនយោបាយនៅក្នុងប្រទេសខ្មែររហូតមកដល់ទីនេះខ្ញុំបានចូលរួមរយៈពេល18ឆ្នាំហើយបាទដូច្នេះសូមលោកទីវិនមេត្តាមានបញ្ហាអីសូមអញ្ជើញសួរបាទអរគុណបាទសូមអរគុណលោកអ៊ុនសុខុមហើយសូមសួរទៅខ្ញុំចង់សួរអានីវ៉ាន់គាត់គឺជាពីមុនមកមុនកាលបោះឆ្នោតគឺគាត់ជាអនុប្រធានយុវជនតើអានីវ៉ាន់ឥឡូវហ្នឹងគឺមានថៃរ៉ូបីបីដែរនៅក្នុងអីក្នុងសង្គមជាតិយើងសមាជិកសង្គមជាតិហ្នឹងពីមុនខ្លួនគឺថាអានីវ៉ាន់គឺថា very active នៅក្នុងចំពោះយុវជនចុះឥឡូវហ្នឹងសកម្មភាពបីដែរយុវជនយើងហ្នឹងខ្ញុំអានីវ៉ាន់សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាពីមុនកម្មមុនការបោះឆ្នោតគឺខ្ញុំនៅក្នុងក្រុមយុវជនសង្គ្រោះជាតិលូវ៉ារ៉ាត់ម៉ាស៊ូសែតជាអនុប្រធានប៉ុន្តែឥឡូវការបោះឆ្នោតក៏បោះឆ្នោតម្ដងទៀតនេះក៏ដូរប្រធានគណៈបកសង្គ្រោះជាតិនៅរ៉ាត់ម៉ាស៊ូសែតយើងហើយក៏មានការផ្លាស់ប្ដូរអ្វីៗទាំងអស់អញ្ចឹងឥឡូវនេះនាងខ្ញុំគ្រាន់តែជាសកម្មជាសមាជិកសកម្មមួយតែប៉ុណ្ណោះនៅក្នុងគណៈបក្សសង្គ្រោះជាតិពេលដែលនាងខ្ញុំចូលមកក៏នៅក្នុងគណៈបក្សសង្គ្រោះជាតិទៅហើយប៉ុន្តែយុវជនសង្គ្រោះជាតិយើងនៅទីក្រុងលូវ៉ែរដ្ឋ Massachusetts គឺនៅដដែលមានបាយបាក់អីទេចា៎អញ្ចឹងខ្ញុំនឹងមកបកស្រាយនឹងសួរសំណួរអានីវ៉ាន់ម្ដងទៀតពីរឿងបញ្ហា